ជាក្តីប្រកាសកាលពីថ្ងៃ 23 ត្រូវបានកំណត់តាំងពីការបោះឆ្នោតជាតិនីតិកាទី3នៅឆ្នាំ 2003ក្នុងពេលដែលកម្ពុជាមានប្រជាជនប្រហែល 13លាននាក់និងអ្នកបោះឆ្នោតជាង 6លាននាក់ក្នុងនោះមានមូលហេតុសំខាន់សំខាន់ជាច្រើនដែលខំហ្វ្រែលបានស្រង់ចេញពីកិច្ចពិភាក្សាຕົកមូលពាក់ព័ន្ធទៅនឹងការបង្កើនអាសនៈរដ្ឋសភារួមមានទិដ្ឋភាពផ្លូវច្បាប់ដោយផ្អែកលើរូបមន្តនៃការគណនាដែលខំហ្វ្រែលលើកឡើងថា អាសនៈរដ្ឋសភាត្រូវបង្កើនពី 216 នាក់គិតត្រឹមឆ្នាំ 2009ហើយបើតាមចំនួនអ្នកមានសិទ្ធិបោះឆ្នោតអាសនៈរដ្ឋសភាត្រូវបង្កើនមួយអាសនៈនៅខេត្តដែលមានមួយអាសនៈរួចមកហើយរួមមានខេត្តឧត្តរមានជ័យខេត្តព្រះសីហនុខេត្តព្រះវិហារព្រមទាំងបង្កើនមួយអាសនៈនៅខេត្តមួយចំនួនទៀតដូចជាខេត្តសៀមរាបដែលសព្វថ្ងៃមាន 6 អាសនៈជាដើមស្ថានភាពប្រជាសាស្ត្រនៃប្រទេសកម្ពុជា ស្ថានភាពសេដ្ឋកិច្ចនិងស្ថានភាពភូមិសាស្ត្រនៃខេត្តនីមួយៗក៏ត្រូវបានខំហ្វ្រែលលើកបង្ហាញដោយពន្យល់លម្អិតទៅលើចំណុចនីមួយៗក្នុងនោះការបង្កើនអាសនៈរដ្ឋសភា 216 ប្រាំពីអាសនៈគឺពុតជាសមហេតុផលបំផុតទាំងហេតុផលស្របតាមបញ្ញត្តិច្បាប់ជាធរមានស្ថានភាពប្រជាសាស្ត្រសេដ្ឋកិច្ចនិងដើម្បីពង្រឹងនៅទូនីតិនិងសកម្មភាពរបស់រដ្ឋសភាយ៉ាងណាក៏ដោយចំណុចមិនឯកភាពគ្នាឬការកំណត់អាសនៈរដ្ឋសភានៅក្នុងការចរចាកែប្រែច្បាប់បោះឆ្នោតដំណាងរាសនឹងត្រូវក្រុមការងារគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបូកសរុបនិងចុះហត្ថលេខាលើកំណត់ហេតុនៅរុស្ស៊ីថ្ងៃច័